กระทรวงพาณิชยกรรมធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំទុកមូលចិនលើកទី5រយៈពេល3ថ្ងៃគឺចាប់ពីថ្ងៃទី20រហូតដល់ថ្ងៃទី21ខែមីនានេះនៅឯខេត្តសៀមរាបកិច្ចប្រជុំដែលមានប្រធានបទស្តីពីការអនុវត្តល្អបំផុតនេះគឺជាការចែករំលែកបទពិសោធន៍សម្រាប់ឲ្យប្រទេសអភិវឌ្ឍតិចតួចដើម្បីរៀបចំខ្លួនឲ្យប្រសើរសម្រាប់ចូលជាសមាជិកអង្គការពាណិជ្ជកម្មពិភពលោកហៅកាត់ថា ប្រមុខរាជរដ្ឋាភិបាលបានថ្លែងថាកម្ពុជាស្ម័គ្រចិត្តទទួលយកតួនាទីជាប្រធានសម្រាប់សម្រួលប្រទេសដែលអភិវឌ្ឍតិចតួចហើយប្រឹងប្រែងជំរុញកិច្ចចរចានានាដើម្បីធ្វើយ៉ាងណាឲ្យប្រទេសអភិវឌ្ឍតិចតួចជាច្រើនបានចូលទៅជាសមាជិកនៃអង្គការពាណិជ្ជកម្មពិភពលោកនៅពេលអនាគតនាយករដ្ឋមន្ត្រីកម្ពុជាបានថ្លែងក្នុងការបើកកិច្ចប្រជុំតុកមូលចិនលើកទី5នៅឯខេត្តសៀមរាបនៅព្រឹកថ្ងៃច័ន្ទទី20ខែមីនាថាការច
ក្នុងការអនុវត្តកម្មវិធីការកែតម្រង់អភិវឌ្ឍជាតិព្រមទាំងការចរចាថ្នាក់តំបន់ជាច្រើនក៏ដោយក៏កម្ពុជាស្ម័គ្រចិត្តទទួលយកតួនាទីជាប្រធានសម្របសម្រួលក្រុមប្រទេសអភិវឌ្ឍតិចតួចក្នុងឋានៈនេះកម្ពុជានឹងប្រឹងប្រែងសម្រួលជាមួយប្រទេសអភិវឌ្ឍតិចតួចនិងអង្គការពាណិជ្ជកម្មពិភពលោកដើម្បីបម្រើផលប្រយោជន៍ប្រទេសក្រីក្រ លោកអំពីលនីវឲ្យអង្គការពាណិជ្ជកម្មពិភពលោកនិងប្រទេសដែលជាសមាជិកអង្គការនេះទៅហើយគាត់បីយកយល់នឹងអត់ជាស្រ័យចំពោះប្រទេសអភិវឌ្ឍតិចតួចដែលកំពុងសុំចូលជាសមាជិកដែរនោះពិភពលោកត្រូវតែដើរទៅជាមួយគ្នាបណ្ដាមានពិភពលោកបែងចែកហើយតែទុកនៅអ្នកក្រនៅបន្តក្រនិងទទួលនៅផលវិបាក ដោយសារការរៀបរៀងពីប្រទេសនៃអាមេរិកហើយខ្ញុំមិនជឿថានយោបាយគាំពារនយោបាយអាចនឹងជួយទេរបស់ទីនៅក្នុងកូនវិញក្រុមមុនពេលប្រធានាធិបតីដូណាល់ត្រាំ់ចូលកាន់តំណែងត្រឹមតែ២ម៉ោងប៉ុណ្ណោះខ្ញុំបានវិលទៅកាន់អង្គប្រជុំថាខ្ញុំមិនជឿថានយោបាយគាំពារនយោបាយរបស់អនាគត ប្រធានាធិបតីដូណាល់ត្រាំ់ជួបការប្រជុំពិភពលោកដើម្បីយុតិអូបញ្ជាក់ថាការជ្រើសរើសប្រទេសណាមួយឲ្យក្លាយទៅជាសមាជិកនៃអង្គការពាណិជ្ជកម្មពិភពលោកគឺត្រូវបញ្ជាក់និងមានការឆ្លើយតបជាក់លាក់លើចំណុចជាច្រើនដែលប្រទេសនោះត្រូវបំពេញ អគ្គនាយករងរបស់អង្គការពាណិជ្ជកម្មពិភពលោកថ្លែងថាតាមរយៈកិច្ចប្រជុំតុកមូលចិនលើកទី 5 នេះលោករំពឹងថាគឺជាការចែករំលែកបទពិសោធន៍ព្រមទាំងជាការត្រួសត្រាយផ្លូវឲ្យប្រទេសអភិវឌ្ឍតិចតួចជាច្រើនអាចរៀបចំខ្លួនចូលទៅជាសមាជិកនៃអង្គការពាណិជ្ជកម្មពិភពលោកបាន ខ្ញុំចង់ឃើញការជួបសន្ទនាគ្នារវាងប្រទេសអភិវឌ្ឍតិចតួចជាច្រើនមកពីតំបន់ផ្សេងៗពេលនេះបានក្លាយទៅជាវិធីសម្រាប់ឲ្យអ្នកទាំងនោះអាចដើរទៅរកភាពជាសមាជិកនៃអង្គការពាណិជ្ជកម្មពិភពលោកបាននៅពេលខាងមុខ អនុរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មនៃសាធារណរដ្ឋប្រជាមានិតចិនលោកវ៉ាងសុវិនដែលកំពុងសកម្មក្នុងការរៀបចំកិច្ចប្រជុំតុកមូលចិនលើកទី 5 នោះថ្លែងថាអង្គការពាណិជ្ជកម្មពិភពលោកWTO មានតួនាទីយ៉ាងសំខាន់ក្នុងការជួយកាត់បន្ថយភាពក្រីក្រជំរុញកំណើនពាណិជ្ជកម្មព្រមទាំងការអភិវឌ្ឍសេដ្ឋកិច្ចនៃប្រទេសអភិវឌ្ឍតិចតួចបាន កាលពីព្រឹកថ្ងៃច័ន្ទបន្ទាប់ពីថ្លែងបើកកិច្ចប្រជុំតុកមូលចិនលើកទី 5 មកតំណាងអង្គការពាណិជ្ជកម្មពិភពលោកនិងក្រសួងពាណិជ្ជកម្មចិនបានចុះហត្ថលេខាលើអនុស្សរណៈនៃការយោគយល់គ្នាសម្រាប់គាំទ្ររបស់ចិនចំពោះប្រទេសអភិវឌ្ឍតិចតួចដែលសុំចូលទៅជាសមាជិកនៃអង្គការពាណិជ្ជកម្មពិភពលោកផង
ខ្ញុំហងសាវយុទ្ធអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាប